បងប្អូននេះឈើដែលគេកាប់ចោលតាមផ្លូវនេះបើនៅកពតតាមភ្នំតាមព្រៃតំបន់ដែលប្រជាជនកាប់ចកាគឺវាដោះអាដើមហ្នឹងដោះច្រើនពេលខ្លះឃើញជាជនគាត់យកទៅធ្វើជារោងជាអីជាប់ល្អណាដើមហ្នឹងស្រាលទេប៉ុន្តែវាជាប់ឲ្យតែនៅក្នុងម្លប់ធ្វើរោងមន់ធ្វើអីហ្នឹងវាចូលចិត្តធ្វើហើយខាងកពតហៅដើមស្ទាវបាទប៉ុន្តែមិនដឹងថានៅខេត្តផ្សេងគេហៅដើមអីគេមើលទៅស្អាតបងប្អូនដើមហ្នឹងបើយើងលុយទៅដេកបានហើយដើមហ្នឹងធំលឿនណាបើសិនជាដាំលក្ខណៈឧស្សាហកម្មក៏បានដែរដើមឥឡូវจะមើលខ្ញុំយកទៅឆ្នៃបាទយកវាទៅឆ្នៃថាចាំមើលទឹកឲ្យវាស្ងួតតិចបាទថាតើអាចឆ្នៃធ្វើអីបានបាទតែខ្ញុំជឿជាក់ថាធ្វើបានបាទដើមស្ទាវនេះមែកវារៀងធំធំក្រន់ដែរបាទដើមសល្អណាហើយនេះសង្ឃឹមថាគេចោលហ៎បងប្អូន បាក់គេថាលួចឈើគេទៀតហ្នឹងហើយយកទៅបើម្ចាស់គេតាមយកវិញក៏ឲ្យគេវិញណាមើលទៅដូចគេលួសទុកស្អាតរបស់គេដែរណាហើយក៏គេយកមែនយើងយកទៅឆ្នៃមិនយកទៅដុតទេយកទៅឆ្នៃបាទឆ្នៃយកទៅដេកដើមហ្នឹងស្អាតមែនបងប្អូនបើពណ៌វាពណ៌សមើលខ្ញុំយកទៅឆ្នៃមកបនូកមកហើយដើមនេះបើសិនជាឆ្នៃបានខ្ញុំគិតថាស្រួលដាំស្រួលដាំហើយក៏ស្រួលរដែរ។